ហ្នឹងអាតែហ្នឹងហ៎ ផ្ទះហ្នឹងឯងបង ខ្ញុំមានបានតាក់ទងទៅគាត់ហើយទៅ ខ្ញុំតាក់តងហើយលេខទូរស័ព្ទទេទៅគឺក្រៅតំបន់សេវា Facebook chat មិនតប Telegram seen មិន reply សំបីតែប្រព័ន្ធ X ក៏ប្លុកខ្ញុំដែរខ្ញុំ chat ទៅ TikTok មិនតបខ្ញុំទៀត វ៉ា chat ដល់ហាក់ TikTok ឲ្យប្រព័ន្ធអីហ្នឹងនៅអត់តបទៀតហ៎ វិធីសាស្ត្រចុងក្រោយគឺលេងមកក្បាច់ហ្នឹងហើយ ខ្ញុំបានថត print រូបមកហើយ នេះ ញ៉ាដោះអាវនោះក៏ចេះតែ print មកដែរហ៎ អាហ្នឹងបានតាក់ទាញចំណាប់អារម្មណ៍ឆាប់ចាប់បាន អានេះគេតគេមានដំណាក់កាលរបស់គេនេះដំណាក់កាលទី1យ៉ាងនេះសិនអាហ្នឹងដំណាក់កាលមែនតើគឺយើងអាហ្នឹង យើងបិទឲ្យពហុវចនៈពេញហ្នឹងទៅប្រកាសតែចាប់បានហើយ រៀបមកទុន ហឹមបាយជួយកាន់សិនណាតតលេងវិធីហ្នឹងឯងអ្នកខូចប៉ុណ្ណឹងឯងចាំមើលមិនសងលុយទៀតដឹងថាម៉េចទេ មីងមីលក់កាហ្វេចិត្តហ្នឹងមីងដឹងទេមានរឿងអីគេនោះ អូខ្ញុំអត់ដឹងដែរហ្នឹងមិនដឹងមានរឿងអី ទេមើលតំណងឃើញយករូបថតអីមកបិទបែបពាក់ព័ន្ធនឹងលុយកាក់ដឹងផ្ទះពីណាគេនោះមី ចាហ្នឹងផ្ទះអនរោ ចឹងរោរោនោះរោនោះនៅនៅស្គាល់មីងយូរហ่ะ ស្គាល់យូរហើយប៉ុន្តែមួយរយៈនេះអត់ឃើញគាត់ទេ បងឧទាហរណ៍ថាបិទអញ្ចឹងហើយគាត់នៅតែមិនសងលុយយើងទីយើងគិតយ៉ាងម៉េច ណានេះរូបដោះអាវដាក់មួយទៀតមករូបគាត់ឯងអាផ្ទះនេះផ្ទះគាត់ គាត់ផ្ទះគាត់ អាមិនស្រឡាញ់កិត្តិយសហើយតែឃើញប៉ុណ្ណឹងបើមិនសងទៀតអាដឹងធ្វើម៉េច គេប៉ះមនុស្សខ្លះតខ្លាំងទៅសំបែកិត្តិយសក៏លែងគិតដែរ លែងគិតដែរមនុស្សតែមានផ្ទះរឿងអីថាមិនគិតកិត្តិយសរូបប៉ុណ្ណាប៉ុណ្ណី ឥឡូវបងបិទរួយយើងគិតយ៉ាងម៉េចទៀត តាមរកគាត់ តាមរកទៀត អើ អើមែនរក តែ ឃើញ ឃើញកន្លែងណា ដាក់កន្លែង ហ្មង តែមនុស្សកុហកយើងគឺយើងមិនអាចទុកទេតោះ អញមានវីដេអូដែរអញនៅវីដេអូមួយទៀត បើសិនជាមិនព្រមសងទេមានអាបង្ហោះវីដេអូដោះអាវហ្នឹងឯង អូយមីងភ័យនេះក្មួយអើយក្មួយដល់មានអាអ្នកចឹងចឹងនៅចិត្តចឹងមីងបារម្ភហ្មងនេះ មីងតែមិនអីទេគេគេយល់គេមករករឿងតែអ្នកដែលជពាក់គេនោះឯងបែបជពាក់គេមិនសងគេទេមិនលើកអីហ្នឹងមកមានរឿងដល់ថ្នាក់ហ្នឹងណាហ្នឹង អូយខ្ញុំក៏វាមិនដឹងដែរហ្នឹង ហើយនេះបើសិនជាគេជួបតំណងគេវាយបងពូហ្នឹង អូយទៅវាយគាត់ធ្វើស្អីទាលុយគាត់តាមធម្មតាទៅ អេមីងគេមិនគិតដូចមីងណាក្រុមនោះ អូយហើយចង់មានរឿងអីបានគេមកបិទរូបថតរូបអីពេញហ្នឹងចឹងហ៎ អូយបងអើយខ្ញុំវាមិនចង់និយាយទេខ្មាស់គេណាស់ខ្ញុំមិនចង់ឲ្យអ្នកណាដឹងឮដែរជពាក់លុយគេហ្នឹងណាបងហើយខ្ញុំវាអត់ទាន់មានលុយសងហើយវាតាមទាខ្ញុំនេះតាមជំរិតទាហ្មងណានេះបើខ្ញុំជួបវាវិញប្រហែលងាប់ហ្មងថ្ងៃហ្នឹង អូយបងមកមកណែឥឡូវមកមកមកទៅអង្គុយហាងបងឲ្យបាត់ភ័យសិនណាមក អូយភ័យណាស់បងខ្លាចវានៅនឹងទៀតទៅដឹងហី អត់ទេមកអត់អីទេមកតតតតអង្គុយឲ្យវាបាត់ភ័យបាត់អីសិនទៅចាំបងទៅយកទឹកឲ្យញ៉ាំណា អត់ទោះពូខ្ញុំសុំសួរពូតិចមើលពីពូទឹកខ្ចីលុយពីខាងណាបានគេគេមករករឿងពូអីខ្លាំងមែន ពូកំចីអនឡាញក្រៅផ្លូវការគិតថាវាស្រួលខ្ចីឲ្យបានលុយលឿនហ្នឹងណាប៉ុន្តែដល់ខ្ចីបានហើយនោះអាការប្រាក់នោះវាខ្ពស់ពេកទៅខ្ពស់ខ្លាំងណាស់រហូតដល់ពូនោះគ្មានសមត្ថភាពបង់អញ្ចឹងហើយបានវាមកតាមរហូតរឿងពូរហូតនោះ ពូការខ្ចីលុយឯកជនឬក៏អាកម្ចីអនឡាញក្រៅផ្លូវការហ្នឹងពូមែនទទួលស្គាល់ថាវាបានលុយលឿនប៉ុន្តែហានិភ័យណាស់ពូហានិភ័យច្រើនដូចជាអត្រាការប្រាក់ឃើញទេខ្ពស់ខ្លាំងរហូតដល់ពូអត់មានលទ្ធភាពបង់សងទេហើយហានិភ័យអីទៀតគេអាចបរិហាកេពូដូចគេយករូបថតយកអីពូមកបិទពេញហ្នឹងអញ្ចឹងឃើញទេហើយជួនកាលគេរឹបអូសអាហ្នឹងសំណាងពូអត់មានចតម៉ូតូចតអីមុខផ្ទះតែពូមានរបស់មានតម្លៃមានអីថាมันមានតម្លៃខ្លាំងក៏ដោយឲ្យតែរបស់ពូនៅមុខផ្ទះហ្នឹងមិនស្រួលវាយកទាំងអស់ អើភ័យណាស់ក្មួយអើយ ហើយជួនកាលទៀតគេប្រើអំពើហិង្សាលើពូទៀតនេះបើជួបពូវិញមិនស្រួលពូមិនធម្មតាដែរពូខានបងគេមិនខែហើយ ពីរខែជាងហើយ ពីរខែបើវាវាយវិញដេកពេទ្យ2ឆ្នាំខ្ញុំប្រាប់ អូយកុំនិយាយភ័យណាស់នេះ ឃើញទេអាកម្ចីអនឡាញអាកម្ចីឯកជនវាធ្វើឲ្យពូភ័យអញ្ចឹងណាឃើញទេហើយបើពូទៅខ្ចីកម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ធនាគារត្រឹមត្រូវគេមានយន្តការការពារអតិថិជនគេអត់មានមកទាតំណែងទៅហៅហៅអញ្ចឹងទេ ព្រោះតែពូគិតថាបានលុយលឿនហ្នឹងណាក្មួយ បានលុយលឿនតែវាហានិភ័យអញ្ចឹងហើយបើពូទឹកចៃកម្ចីផ្លូវការគឺថាពូទឹកចៃធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុវាយូរដោយសារអីគេសិក្សាទៅលើឯកសារគេសិក្សាថាពូនឹងខ្ចីលុយគេនឹងពូមានលទ្ធភាពសងគេអត់ខ្ចីលុយគេទៅយកចាយនឹងចំគោលដៅអត់អីចឹងណាពូហើយកម្ចីផ្លូវការការប្រាក់គេគឺសមរម្យវាអត់មានការប្រាក់មកខ្ពស់ខ្ពស់ដល់ថាយើងអត់មានលទ្ធភាពសងអញ្ចឹងទេការចង់ស្មារដើមអញ្ចឹងទេ អូយធ្វើម៉េចទៅក្មួយភ័យនេះ លោតាដើរដើរជួបពួកវាវាធ្វើបាបពូរហូតដល់អាយុជីវិតអីទៅធ្វើម៉េចទៅ អត់អីទេពូកុំបារម្ភពូប្តឹងទៅអាជ្ញាធរមូលដ្ឋានឬក៏អាជ្ញាធរមានសមត្ថកិច្ចទៅណាពូណាហើយមីងចាំឃើញឃើញគំរូពូមួយហើយបើមីងត្រូវការលុយដើម្បីយកមកបរិយាអាជីវកម្មអីចង់ធ្វើកម្ចីមីងទៅកម្ចីផ្លូវការបានត្រឹមត្រូវគឺគ្រឹះស្ថានមានក្រហិរញ្ញវត្ថុឬក៏ធនាគារដែលនៅជិតផ្ទះណាមីងណាមីងកុំទៅខ្ចីកម្ចីឯកជនកម្ចីអនឡាញអីផ្ដេសផ្ដាស់ប្រយ័ត្នមានបញ្ហាដូចពូអញ្ចឹងហ៎ អូយអត់ទេអត់ដាច់ខាតអាកម្ចីអនឡាញហ្នឹងធ្លាប់ chat មកមីង call មកមីងធ្វើដូចស្គាល់មីងអញ្ចឹងតែមីងដាច់ខាតអត់ទេ ល្អហើយអញ្ចឹងមីង